ជម្រាបសួរពុកម៉ែបងអូនបាទនេះទិញយកមកដូរថ្មីហើយសិនសើពីរគ្រាប់នេះសិនសើបូមធំបញ្ហាពីរគ្រាប់នេះហើយអត់ដំណើរការធ្វើយឺតអត់បើកបូមហើយអានេះសូណ້ອຍនេះក៏ចឹងដែរសូណ້ອຍនេះដល់វាងាប់ក៏វាអត់បើកបូមបើកចានកន្លាច់ដែរអីនេះមកគ្រាប់ទៀតពីគ្រាប់ហ្នឹងអត់ដំណើរការថាងាប់នឹងអត់ដំណើរការចាំមើលដើរតែមើលខាងក្នុងយមើលឬជាប់កូតទៀតអត់អត់មានទេបាត់បាត់ហើយឃើញតែសារពីររອບហ្នឹងធម្មតានេះមិនលោតឺឺឺឺឺនេះលែងហ្នឹងធ្វើការបានធម្មតាវាអត់ដំណើរការអត់ដិតសូណ້ອຍហើយនឹង sensor ហ្នឹងក៏អត់ដំណើរការតែ sensor នេះវាខូចពីរាប់ដូរទៅក៏បាត់ទៅពេលដាក់ sensor ហើយគឺវាកាយបានវិញហើយ